on China's way from a big country in space field to an advanced country in space field, we must achieve many goals. ក្នុងបទសម្ភាសន៍នាពេលថ្មីៗនេះអ្នកជំនាញបាននិយាយថាឧស្សាហកម្មអវកាសរបស់ប្រទេសចិនបានបង្កើតសន្ទុះគួរឲ្យកត់សម្គាល់ដែលជំរុញកិច្ចសហប្រតិបត្តិការអន្តរជាតិលើការរុករកអវកាសសមិទ្ធផលទាំងនេះត្រូវបានកំណត់ដោយបេសកកម្មភពព្រះអង្គាដែលឯករាជ្យលើកដំបូងរបស់ប្រទេសចិនការបញ្ចប់បណ្ដាញផ្កាយរណបនាវាចរពិភពលោកនិងដំណើរផ្សងព្រេងដ៏សំខាន់ដែលបានយកថ្មនិងដីចេញពីភពព្រះចន្ទបេសកកម្មធានវិនវ័នរបស់ប្រទេសចិនបានបង្កើតប្រវត្តិសាស្ត្រកាលពីថ្ងៃសៅរ៍ដោយសម្រេចបាននៅ Six First នៅក្នុងកម្មវិធីអវកាសរបស់ប្រទេសចិនរួមទាំងការបើកការស៊ើបអង្កេតលើកន្លងផែនដីភពព្រះអង្គានិងទទួលបានទិន្នន័យពីវិទ្យាសាស្ត្រផ្ទាល់នៅលើភពព្រះអង្គាផងដែរបេសកកម្មរករកភពព្រះអង្គានៃយានធានវិនវ័នរបស់ប្រទេសចិនដែលមានកន្លងគូចរនិងជាយានត្រូវបានដាក់ឲ្យដំណើរការកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2020នឹងបានចុះចតដោយជោគជ័យនៅថ្ងៃទី15ខែឧសភាដើមឆ្នាំនេះចំណែកយានដែលមានឈ្មោះថាជូរុងបានចុះចតនៅថ្ងៃទី22ខែឧសភាដោយចាប់ផ្ដើមការរុករកភពក្រហមដែលត្រូវបានធ្វើឲ្យប្រទេសចិនក្លាយជាប្រទេសទី2បន្ទាប់ពីសហរដ្ឋអាមេរិកចុះចតនឹងបើកយាននៅលើភពព្រះអង្គារនៅក្នុងបេសកកម្មនេះរដ្ឋបាលអវកាសជាតិចិនដែលហៅកាត់ថា CNSA បានចាប់ដៃគូជាមួយទីភ្នាក់ងារអវកាសអន្តរជាតិជាច្រើនទៀតដោយអ្នកនាំពាក្យ CNSA លោកស៊ីហុងលៀងបានសង្កត់ធ្ងន់លើអាកប្បកិរិយាបើកចំហរបស់ប្រទេសចិនក្នុងការធ្វើកិច្ចសហប្រតិបត្តិការយ៉ាងទូលំទូលាយជាមួយសមភាគីអន្តរជាតិរបស់ខ្លួន CNSA បាននិយាយថាពួកគេកំពុងធ្វើការជាមួយទីភ្នាក់ងារអវកាសអាមេរិក NASA និងទីភ្នាក់ងារអវកាសអឺរ៉ុបរបស់សហភាពអឺរ៉ុបផងដែរដោយកាលពីថ្ងៃទី6ខែមិថុនាយានអវកាសភពព្រះអង្គារដែលជាលទ្ធផលនៃកិច្ចសហប្រតិបត្តិការជាមួយទីភ្នាក់ងារ NASA បានបញ្ជូនរូបភាពពីផ្ទៃភពព្រះអង្គារត្រឡប់មកផែនដីវិញ។